បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍យថ្មីមកកាន់ Channel សមាគមកម្ពុជាក្នុងវីដេអូនេះខ្ញុំបង្ហាញពាក់ព័ន្ធនឹងការ live stream នៅលើ YouTube ដោយប្រើប្រាស់ webcam បាទយទូទៅបងប្អូននេះគ្រាន់តែបើក live stream មកគឺអាច live stream បានហើយមិនចាំបាច់ដល់1000 subscribe ទេ1000 subscribe គឺផ្ដោតទៅលើការ live stream នៅលើទូរស័ព្ទដៃអញ្ចឹងទូរកុំព្យូទ័រយើងអាចមាន webcam អញ្ចឹងយើងគ្រាន់តែចុច create go live តែម្ដងអញ្ចឹងបងប្អូននឹងចាប់ផ្ដើម live stream ប៉ុន្តែបងប្អូនត្រូវតែជ្រើសរើសកន្លែងមានថាកាមេរ៉ាបងប្អូនណានេះអត់ចូលអាខាងលើទេយកអាកាមេរ៉ាខាងក្រោមនេះបាទខ្ញុំពាក់កាមេរ៉ាតោះមកទៀតបងប្អូនដាក់ចំណងជើងបាទសរសេរចំណងជើងចូលទៅបងប្អូននេះបាទតោះមកទៀតយើងចុច next ហើយយើងចុចកន្លែងនេះ monetization បើសិនជាបងប្អូនមាន monetize ចុច monetize done តែម្ដងបាទចុចទាំងអស់ចុច next customization នេះគឺយើងអាចឲ្យគេ live stream chat បានបាទ reply chat អី live stream reply បានបាទអញ្ចឹងយើងគាត់តែប៉ុណ្្នឹងទៅបាទមិនចុចក៏បានឬក៏អីចឹងមិនហ្នឹងមកបាទអូខេងាយងាយចុច nextកន្លែងនេះគឺយើងដាក់ជា public កាលណាដាក់ជា public គឺបងប្អូនគ្នាយើងក៏បើកមកគឺឆើញទាំងអស់តែបើយើងដាក់ unlimited private គេអត់មើលឃើញឬក៏ member គឺមានតែ member យើងទេប៉ុន្តែឥឡូវដាក់ public ដើម្បីមើលឃើញទាំងអស់អញ្ចឹងការ live stream នេះក្រៃចេញពី webcam ផ្ទាល់បាទអរគុណអញ្ចឹងយើងចាប់ផ្ដើម live stream ពាក់ព័ន្ធនឹងការរៀនរត់លុយជាមួយ YouTube គេថា YouTube term ឆ្នាំ2022បាទអញ្ចឹងខ្ញុំធ្វើការ live stream ដោយប្រើប្រាស់តាមរយៈទូរស័ព្ទអកុំព្យូទ័រតែម្ដងបាទហើយប្រើជាមួយនឹង webcam ផ្ទាល់រៀងងងឹតបន្តិចបងប្អូនបាទអូខេខ្ញុំទៅបើកភ្លើងសិនវ៉ាវបាទនៅតែរៀងងងឹតដដែលទេបាទប៉ុន្តែក្រំបើកជាងមុនបាទខ្ញុំភ្លឺអូផ្លេចតាចេះអត់ល្អជាងបាទអរគុណនេះគឺការ stream ចេញពីទូរស័ព្ទអសុំទោសពីកុំព្យូទ័រផ្ទាល់អញ្ចឹងគឺខ្ញុំសូមបិទមេរៀននេះប៉ុណ្ណឹងអូខេបាយបាយ